ចាសសួស្តីថ្ងៃនេះខ្ញុំមានរបៀបខាត់ស្បែកតាមបែបធម្មជាតិចាសសម្រាប់បងប្អូនណាដែលគាត់ចង់ជៀសវាងការខាត់ស្បែកជាមួយនឹងផលិតផលផ្សេងៗដែលមានជាតិកាត់ខ្លាំងចាគួរតែជ្រើសរើសវិធីខាត់ស្បែកតាមបែបធម្មជាតិនេះបានចាដោយប្រើគ្រឿងផ្សំទឹកអំពិលទុំ3ស្លាបព្រាបាយ ទឹកដោះគោឆៅទឹកខ្មុំហើយនឹងអំបិលម៉ដ្ឋ1ស្លាបព្រាកាហ្វេឥឡូវយើងលាយគ្រឿងផ្សំទាំង4មុខនេះបញ្ចូលគ្នាចាមុនដំបូងយើងដាក់អំបិលម៉ដ្ឋនេះចូលក្នុងល្បាយទឹកអំពិលទុំ បន្ទាប់មកដាក់ទឹកខ្មុំ2ស្លាបព្រាកាហ្វេចាចុងក្រោយយើងដាក់ទឹកដោះគោឆៅដាក់មកល្មមកុំឲ្យរាវពេកចារួចហើយកូរវាបញ្ចូលគ្នា ចាសសម្រាប់វិធីនេះដែរគឺជួយឲ្យស្បែករបស់យើងសស្អាតភ្លឺទន់ម៉ត់រលោងតែម្ដងចាហើយថែមជួយថែមទាំងជួយជំរុះកោសិកាស្បែកចាស់ចាស់របស់យើងចោលនិងជួយបណ្ដុះកោសិកាថ្មីចាបន្ទាប់ពីយើងកូរហើយយកល្បាយនេះមកលាបនៅលើស្បែករបស់យើងតែម្ដង ចាបងប្អូនធ្វើការលាបឲ្យសពហើយក្រោយមកទៀតយើងធ្វើការម៉ាស្សាថ្នមៗនៅលើស្បែករបស់យើងដើម្បីឲ្យវាចូលស្បែករបស់យើងបានល្អចាបន្ទាប់ពីបងប្អូនម៉ាស្សានៅលើស្បែករបស់យើងរួចហើយធ្វើការអប់ទុក20នាទីហើយចាំលាងសម្អាតស្បែកចេញជាការស្រេច សម្រាប់វិធីនេះវិញគួរតែអនុវត្តវាមួយសប្តាហ៍ឲ្យបាន3ដងចាឲ្យបានទៀងទាត់ដើម្បីទទួលបានស្បែកសស្អាតនិងស្បែកចាំឆាប់រហ័សកុំភ្លេចអនុវត្តទាំងអស់គ្នាហើយបើពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយ like share subscribe ផ្ជៃរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបើបងប្អូនមានចម្ងល់អីចង់សួរអ្វីបន្ថែមអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបាន សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបៀបធ្វើស្ក្រាបផ្លែម្នាស់យកមកហាត់ស្បែកឲ្យសស្អាតចាជួយជំរុះកោសិកាស្បែកដែលខូចបណ្ដុះកោសិកាថ្មីនិងធ្វើឲ្យស្បែកសទន់រលោងមានសំណើមតែម្ដងហើយសម្រាប់គ្រឿងផ្សំដែលយកមកលាយជាមួយផ្លែម្នាស់មានទឹកដោះគោឆៅក្រូចឆ្មារ2ចំណិតហើយនិងផ្លែម្នាស់2ដុំធំៗ ចាឥឡូវនេះបងប្អូនមើលពីរបៀបលាយវិញម្ដងយើងគ្រាន់តែយកចានមួយចារួចហើយយើងច្របាច់ផ្លែម្នាស់នេះ បាយ
Cha chạ tật đó cô cháu chôn mà là mồm. Bên tốt một tiết bông ôn cho đọc bạch vi cho khỉa. Chắc xâm rạp scrap ní bông bôn kron tè lia vị bạp nâng rồi hái dụng một đồ nâng lửa sử bạch dụt bỏ dưỡng nâu bê đằng ngụy tật. Chà trời tự liêng sử bạch ở xa âm sân. Bên tôm một tiết dụt scrap để thập ơ hai nâng dụng một đồ thân nôm ở xóp. Bên tôm mất tục đốt tự đập răm nít tí 200 liêng xâm ạch sử bạch chính chứ ca sạch. Anh vô bạp ní mới sắp đá ở bàn bị đòn. Chà thập ơ vị ở bàn tiếng tốt. Nụ bông bôn nâng tựa bàn sử bạch xo phương mà lốn. Sạch bạp thông chiếc tay mà đòn. Chà, ở con trán mong bọn tình ở kia. Bà mong bọn bình chất video bọc nhóm. Xong chui like, share, subscribe hay chờ rô cận đắng. Để mày tựa bàn video thamay bằng thêm tiết. Chà, xuất đây mong bọn tình ở kia. Thằng ngày này không miên vị thi thua một chiếc. Xong rạp thua mai ập sạp bách ở xo sát. Chưa bằng tăng sạp bách bằng bạch bánh hà sạp bách chuối. Nâng chơi bằng bạch nam ạch rối nâng lờ sạp bách phòng đài. Hay xong rạp khương xong tại nhóm dô mô liền bình chỗ kia miên. Chà ua mùi cầm bóng. Ông bà tùm dụng mà làm mồm. Mà sao rồi mệt sợ. Chà lớn đi bông bóng mà mơ bia rồi biếp liê cơm xong bình bà đón. Dục chàn muối. Đạm bà tôm chôl. Chà dương trùng ẩm bà tốm ở rì sạch sấn. Chà xâm rạp bà sao rằm miệng này vinh. Bông bốn đã mùi xa lạp rìa bài gần lại. Dương cô bị bình chỗ khăn ý. Chà lớn nít khiêm bán cô với cho rủi rõ lõi hơi. Xâm rạp mặt để đáy bông bông.
cô biết sắp hai kỳ liếp nên lờ sắp bay rồi bỏ dương ở sắp lỡ. Hai cô ọp tục đọc tờ đập răm nịt tí chăm liên sắp ảnh sắp bay chính chỉ khán sạch. Anh vọt bàm đi mới sắp đá ở bàn bì tờ bay đòn, nụ sắp bay nâng sắp lư mà đòn lố mà thơm chia tay mà đòn. ចា៎អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ខ្ញុំបើពេញចិត្តសូមជួយ like share subscribe channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសួស្តីបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញបងប្អូនពីរបៀបលាយ ស្ក្រាបនេះដែរបងប្អូនខាត់បានចាប់ពីអាយុ12ឆ្នាំឡើងលើចាគ្រឿងផ្សំរបស់ខ្ញុំមានម្សៅកាហ្វេចំនួន4ស្លាបព្រាកាហ្វេម្សៅរមៀត3ស្លាបព្រាកាហ្វេផ្លែក្រូចឆ្មារ2ចំណិត จ้าอู้1กระป๋องจ้าឥឡូវនេះខ្ញុំលាយបងប្អូនមើលតែម្ដងចាមុនដំបូងយើងចាក់ម្សៅកាហ្វេចូលទាំងអស់នឹងតែម្ដង ចាក់ម្សៅរមៀតចូល ច្របាច់ក្រូចឆ្មារចាសម្រាប់រូបមន្តខាត់ស្បែកនេះដែរបងប្អូនដែលទើបសម្រាលកូនរួចក៏អាចធ្វើវាបានដែរចាអត់មានប៉ះពាល់អ្វីទាំងអស់ Dạ ú nhưng đã mà là mồm cũng ai riêu bình Chà rồi hai cô bình chô khăn đi ở shop Xâm ra bảo biếp scrap nâng lờ sợ bách Bông bốn chô ngồi tật ឲ្យ30ស្បែកសិនរួចហើយចាំយកស្ក្រាបនេះមកដុសថ្នមៗឲ្យសពហើយក៏អបទុកដុសទៅ15នាទីចាំលាងសម្អាតស្បែកចេញជាការស្រេចអនុវត្តបែបនេះ3ថ្ងៃម្ដងស្បែកបងប្អូននឹងសភ្លឺថ្លាក្មេងជើងវៃចាឲ្យតែបងប្អូនខាត់វាទៀងទាត់ ចាបងប្អូនខាត់ហើយមិនធ្វើឲ្យរោលក្រហមរមាស់ស្បែកមានតែធ្វើស្បែកទន់ភ្លឺម៉ត់រលោងចាបន្ទាប់ពីខាត់ហើយលាងទឹកចេញជូតស្បែកឲ្យស្ងួតលាបក្រែមបន្ទន់ស្បែកពីលើនោះបងប្អូននឹងទទួលបានស្បែកសលឿនឆាប់រហ័សតែម្ដង ចាហើយសម្រាប់រូបមន្តនេះដែរក៏វាចំណាយលុយតិចដែរចាបើបងប្អូនចង់ខាត់ស្បែកដឹកខ្លួនឯងហើយធ្វើឲ្យស្បែកសតន់រលោងកុំភ្លេចធ្វើតាមរូបមន្តដែលខ្ញុំបានបង្ហាញនេះវានឹងធ្វើឲ្យស្បែកបងប្អូនសភ្លឺម៉ត់រលោងចាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ខ្ញុំបើពេញចិត្តសូមជួយ like share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបើបងប្អូនចង់បានវីដេអូធ្វើអំពីលាយលេខាត់ស្បែកធ្វើអ្វីផ្សេងៗទៀតគឺអាច comment មកបានចាខ្ញុំនឹងធ្វើជូន